can't still cut your name on my dick what bro don't hurt yourself man don't cut your dick bro មនុស្សប្រុសក៏អាចជន់រងគ្រោះបានដែរបាទ hey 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 what is up all my sexy beautiful blazer hey បាទសូមស្វាគមន៍មកកាន់វីដេអូថ្មី reaction ថ្មីបត់ថ្មីទៀតហើយបាទហ្នឹងហើយថ្ងៃនេះខ្ញុំនឹងធ្វើការ reaction ទៅលើបត់មានចំណងជើងថា responsibility by show me បាទខ្ញុំគិតថាបត់នេះគឺជាបត់ solo ទី2របស់គាត់ហើយនៅក្នុង channel CG moment បាទបត់ទី1គឺកូនជុកទាំង3 freestyle តែបត់នេះគឺ like it first official solo song from show me in the CG moment channel you know I am excited man ចឹងមិនអោយអ្នកទាំងអស់គ្នាចាំយូរនោះទេអូខេយើងនឹងចូលទៅផ្ទាល់នៅក្នុងវីដេអូតែម្ដងបាទ so yeah let's go តាមណែលមកអែមបាទមានចំណងជើងទុចម្រៀងមានឈ្មោះអាទិមានមុខអាទិក្នុងនឹងតែម្ដង so yeah បាទនេះគឺសិតតែជាដួងតារាបាទស្តារប្រចាំ CG បាទនេះបាទហ្នឹងហើយកុំឲ្យចាំយូរឥឡូវចូលទៅទាំងអស់គ្នាOh, I like this man. I like the prehatted and stuff. មានអារម្មណ៍ថាតាមពិតប្លង់ហ្នឹងធម្មតាមែនទែនបើសិនជាអត់ add prehatted នឹងចូលដល់ពេល add prehatted នឹងចូលមកមានអារម្មណ៍ថាលោយហ្មងយើងនៅពិភពផ្សេងអញ្ចឹងហ្មងមែននៅផែនដីអញ្ចឹង Show me shout out to Tia the producer and the director White Demon. Yay.Okay. Yeah, no more responsibility. Yeah, yeah. Yeah, you had them all, you had to see. Oh, yeah. Yeah, but I'm so much in the need. Yeah, you're full of burning room, yeah, not me. Yeah, you're full of burning room, yeah, not me. You're like, I didn't got young yet, huh? Sorry.តែបើយើងគិតឲ្យន័យសេរីទៅគឺគាត់ថាពេលដែលយើងព្យាយាមធ្វើល្អហើយថានារីហ្នឹងគាត់បោះបង់យើងចោលអីចឹងដូចចង់និយាយថាគេចោលបខំនិយាយវៀងឡើងមកជប់បរិយដាក់មកអញ្ចឹងចង់និយាយថាស៊ីឲ្យចោលអញ្ចឹងឲ្យយល់ទេបើនាងរួមរះ not me អញ្ចឹងណាគាត់ជាប្រុសត្រូវគេស៊ីឲ្យចោលទៀតអញ្ចឹងកិត្តិយសគាត់ជាប្រុសចង់និយាយថា you know yeah ហើយឃើញគាត់ថាបើកមកភ្លាមអាសំឡេង HOH អូខ្ញុំចាក់សលេងហ្នឹងបើអ្នកអត់ចេះស្ដាប់គាត់គិតថាថ្លង់គាត់គិតថាអេតែខ្ញុំបានអាហ្នឹងមកអ៊ូព្រឺឆ្អឹងក្បាលមក PMP claim មានទូបងលីមិនកន់ចាប់ដល់ទូរងបើចាំងយករលូន get my friend zone ទីយករបស់គេមិនបានជួការខំដាំអ្នកផ្សេងបែដៃជើងលឿនអីយ៉ាងនេះប្រហែលគេឆ្លៀតឱកាស last night ភ្លើងស្នេហ៍ឆាប់ឆេះពេលខ្លះយើងតែខែពីគេពេកគេទុកយើងទៅជាបងប្រុសដោះស្រាយបញ្ហាគេច្រើនពេកគេទុកយើងជា friend ខំថែខំអីដូចជាផ្កាអញ្ចឹងគេមកគេបេះយកបាត់ដោយសារតែគេមិនស្រឡាញ់យើងគេគ្រាន់តែយកយើងជាកំដរអញ្ចឹងទៅហេយីរួមវាស្នេហាគឺវាមានច្រើនភេទវាមានគ្រប់រសជាតិប្រហែលគេជាឱកាស last night ភ្លើងស្នេហ៍ឆាប់ឆេះមិនដឹងរើត្រូវឆ្លោយទេមិនដឹកភួយពួកយើងជាប់ពោះណាហើយខ្ញុំសូមនិយាយពីប្លង់នេះបន្តិចបានទេឡយណាលក្ខណៈថាមាន freeze frame របស់គាត់ម្ដុំប៉ុន្តែម្ដុំខាងនេះកម្រើកម្ដុំខាងនេះកម្រើកវាឡយជាងអាមានទាំងអស់ហើយទាំងអស់នឹងកម្រើកទៀតយល់អត់គប់មួយដល់ពេលដល់មួយជ្រៀងវាកម្រើកមួយអញ្ចឹងឡយមែនតើមិនដឹងរើត្រូវឆ្លោយទេមិនដឹកភួយពួកយើងជាប់ពោះគេមិនដឹកភួយពួកយើងជាប់ពោះគេដល់ចេញពីវង who's history ពេលយើងអត់មានដៃគូយកមានសង្សារយើង alone សូម្បីតែគេនិយាយ dirty ក៏យើងលែងចង់ស្ដាប់គាត់អីទោះជាគេនិយាយ dirty ក៏យើងនឹកឃើញដល់គាត់ពេលដែលគេនិយាយពីអីដែលពាក់ព័ន្ធនឹង sweet sweet ក៏នឹកឃើញដល់គាត់អញ្ចឹងគឺ alone ហ្មង you know បើទ្វារអើជើងក្នុងងឹតស្លុកសំបកដបសារមីក្នុងបន្ទប់ប្រាប់ខ្លួនមិនក្បាច់ចាំបាច់ប្រាប់អត់ប្រមម្នាក់ស្រីម្នាក់ធ្វើអីពេញមួយយប់ក្នុងចិត្តអូនបងខ្លួនអេ shout out to you my man គាត់ពាក់ big gang merch នៅក្នុង MV របស់គាត់ real big gang right here man ហើយមួយទៀតបាទខ្ញុំចង់និយាយកន្លែងនេះប្រូរបស់គាត់ថាបើកទ្វាររអិលជើងក្នុងងងឹតស្លុបដបស្រារមៀលក្នុងបន្ទប់ប្រើប្រមាណក្បាច់ចាំបាច់ប្រាប់អត់របស់ម្នាក់ស្រីម្នាក់ពេញមួយយប់សម័យមើលអ្នកទាំងអស់គ្នាបាទគឺយើងបើកទ្វារមកងឹតស្លុបចិត្តបើកភ្លើងមកឃើញគេកំពុងតែសេបសន្តិវៈគ្នារួមរះហ្នឹងហើយប្រុសម្នាក់ស្រីម្នាក់ប្រមាណក្បាច់ពេញមួយយប់
Damn man ក្នុងចិត្តអូនបងគ្រាន់ជាវិជ្ជាណុក្រមឆ្លងដល់ត្រៃកាត់ស្ពានចោល How can I do What can you do អូនបើភ្លើងឃីវគេប្រជែងតួឈាមបុកបេះដួងនឹងហើមមិនស្រួលស្ម័គ្រចិត្តតែម្ខាងគ្មានណាជួសំមុខពីតួឯកតោតួ Yeah no more responsibility Yeah you had the more you had to see ជាបរិសមញ្ញចាញ់ដៃនារីជាយើងធ្វើល្អបាននាងរួមរះណត់នេះជីណាត្រង់នេះលងចិត្តមិនមើលធ្វើគួរឲ្យជីតោះជីចាំជី Facebook can still cut your name on my dick What bro don't hurt yourself man no no don't cut your dick bro don't okay យូររំភំព្រមរងថ្មបាឃើញរឿងច្រើននៅធ្វើមនុស្សខ្វាក់រំមិនឆ្អែតឲ្យតែភ្លេងអូនចាប់ព្រោះភ្លេងបងតែមានតែអូនដឹងចង្វាក់ដូចខ្ញុំនិយាយចឹងឃើញអត់ធ្វើស្អីក៏នឹកដល់គេដែរចាក់ភ្លេងស្អីស្អីគឺនឹកដល់គេរហូតអាហ្នឹងពេលដែលយើងស្រឡាញ់មនុស្សម្នាក់ពិតប្រាកដ you know ហើយទោះជាយើងឃើញអីក៏យើងធ្វើដូចមនុស្សខ្វាក់ចឹងដោយសារតែការស្រឡាញ់ you know I'm to the clip ឲ្យផុតទៅមនុស្សឈឺជាជីបឈឺជាជីប KO without beatWait, run that shit back, man. I'm to the clip. I put the money to cheer cheap. I tryna keep all lyrics without beat, Yo, that's so cool, man. Okay, show me. ទំនើបមកពីណា bro. អត់ទេខ្ញុំនិយាយមែនសំឡេងរបស់គាត់របៀបគាត់ rap ហើយជាមួយនឹង beat នេះគឺវាyou know we ដុំហ្មងវាទាំងមូលហ្មងអានេះខ្ញុំមានអារម្មណ៍ថាគាត់រកឃើញ style របស់គាត់រកឃើញសំឡេងរបស់គាត់ហើយ yeah អញ្ចឹងបានយើងស្ដាប់មកគឺបទនេះគឺវាមានអារម្មណ៍ថា emotional ហ្នឹងគឺពិត you know គាត់និយាយមកគឺពី real experience របស់គាត់តែម្ដងហើយយើងស្ដាប់មកគឺលងលោចតាមគាត់ហើយជាមួយនឹង beat ហ្នឹងទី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  sorryអកេពុកចូលទូចាប់លើហើយចាប់លើហើយនៅមន្តទីទៀតទេអូខេអូខេលើសុំស្ដាប់កន្លែងមិញមួយទៀតឡយកន្លែងមិញឡយណាជាពិសេសអាគាត់បន្តបន្តិចកន្លែងតិចបន្តបន្តិចហ្មងអូនចាប់ព្រោះភ្លេងបងតែមានវត្តមនុស្ស I trying to keep all lyrics without beat ឡៃទាំងឡងបេះដួងរលួយដូចត្រូវទឹកស៊ីទូ anything សនីគេមិនខ្វល់ទៅជីវិតទៅបដូរតែ just stop ឆ្កែលូប can flow ពេលដែលយើងស្រឡាញ់យើងម្នាក់យល់ហើយស្អីគេយើងលះបង់ស្អីយើងធ្វើដែរអ្វីទីជាស្នេហាតែគាត់ជាងមិញស្អីគេដាច់ចិត្តស្ដាប់ឆ្កែលូ broken flow អញ្ចឹងឥឡូវយើងដឹងហើយហេតុអីថាពីមុន show me គាត់រសំឡេងគាត់មិនឃើញគាត់រអារម្មណ៍គាត់មិនឃើញដោយសារតែគាត់ខូចចិត្តដែរអញ្ចឹង flow គាត់ក៏ broken ដូចគ្នា you know broken heart broken flow yeah, no Shout out to show me, shout out Tia, shout out to the director. បទនេះគឺមក feeling ទាំងមូលតែម្ដងខ្ញុំស្ដាប់ហើយមានអារម្មណ៍ថា whole you know ហើយខ្ញុំស្ដាប់បទនឹងហើយខ្ញុំមានអារម្មណ៍ថាសប្បាយជាងនោះ show me បាទបទនឹងគឺយើងស្ដាប់មកគឺឃើញអារម្មណ៍ពិតរបស់គាត់ full of emotion you know ហើយខ្ញុំគិតថាបទនឹងអ្នកទាំងអស់គ្នានឹងចូលចិត្តខ្លាំងដូចខ្ញុំអញ្ចឹងបាទខ្ញុំសប្បាយចិត្តជាងនោះគាត់ដឹងថាគាត់ទៅតែបង្កើតរបស់មួយដែលល្អគាត់នៅមានអ្វីដែលត្រូវ show មកជាច្រើនទៀតអញ្ចឹងបាទខ្ញុំសប្បាយចិត្តបាទសប្បាយចិត្តពេលទៅគាត់មានរបស់ល្អនឹងឯងបើសិនជាណាគេអត់ចូលចិត្តបတ်នេះ fuck you okay តែលយមែន you know shout out to show me man សង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបတ်នេះដូចជាខ្ញុំចូលចិត្តដែរនៃអត្តន័យនៃចម្រៀងបတ်នេះគឺมันពិបាកបញ្យលទេបាទ the title says it all responsibility okay មានន័យថាទំនួលខុសត្រូវហើយបတ်នឹងគឺគាត់ច្រៀងពីទំនួលខុសត្រូវនឹងឯងពេលខ្លះមនុស្សប្រុសក៏អាចជាជនរងគ្រោះបានដែរបាទមិនមែនមនុស្សប្រុសអត់បែដងទេអូខេមនុស្សខលខូចតែមិនដឹងតែមនុស្សស្មោះស្ម័គ្រស្នេហ៍ដូចខ្ញុំដូចជោមីគឺពិបាកធំណាស់អូ
โซ่ดังไงเนี่ยต้องออกคะแนน reaction บอกยังไงนี่มีแต่เพิ่นดังเต้สังคมท่านเนี่ยต้องออกคะแนน enjoy this reaction บัดสังเกตจุด complete share like comment and subscribe take your friend if you like this react complete ต้อง support บัดดามในขนม channel CG movement พ้องยังดักลิงก์นังขังคร้อม so yeah ออกเมนในยี่ติเต้มีเรื่องเพลย์ and stay blazing peace out yeah bye bye